ចៅក្រមត្រៀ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 មប្រុងព្រាបប្រកួតពូស្រងកំណប់គុណខ្មែរគូមិត្តភាពអន្តរជាតិកងចេញរៀមកម្ពុជាហូឡង់ទឹកទី1 round 1 បាទទស្សនការប្រកួតអូយបាទកន្លះក៏ហូឡង់ចូលមកកណ្ដាលវាយយកតែម្ដងអូយបាទវាយខ្លាំងដូចញ៉ាំប៊ូស្រងចឹងហូមួយមកអូយបាទអាំខ្លារៀមកថាមកលើកណាក៏ធ្វើឲ្យកក្រើកសង្វៀនរបស់ប៊ូស្រងដែរបាទនេះហើយបាទជាអ្វីដែលពុកម៉ែបងប្អូនរបស់យើងចង់បានឥឡូវនេះបាទកថាតោដៃគ្នាទាត់ជើងក្រោមមួយពីកន្លះក៏ហូឡង់បាទអូយបាទហូឡង់ហ្នឹងដៃគេលះដែរណាបាទកន្លះកអ៊ីកេ Verips បាទ Verips តេះជើងក្រោមមួយបាទអូហូយបាទលន់ឡើងផ្លាច់ផ្លាច់អូយទៅហើយបាទខ្លារៀមខ្លារៀមតោទៅហើយអូយបាទខ្លារៀមល្អមែនបាទនៅដើមទឹកនេះលោកអាយ៉ាកដាលចាប់ញែកចេញពីគ្នាសិនបាទបន្តការប្រកួតទៀតបាទខ្លារៀមម៉ាត់មួយបាទឲ្យកាប់តឡាចពីកន្លះក៏ហូឡង់បាទទាត់មួយទៀតល្អណាស់បាទខ្លារៀមថាប៉ុណ្្នឹងអត់អីទេបាទខ្ញុំបាទខ្ញុំចូលចិត្តណាបាទអាចចេញមកធ្ងន់ធ្ងន់បែបនេះបាទតោដៃគ្នាមួយបាទខ្លារៀមម៉ាត់ពោះទឹកមួយប៉ុន្តែកន្លះក៏ហូឡង់បិទឃុំល្អគ្រាន់បើបាទម៉ាត់ពោះទឹកមួយទៀតល្អណាស់បាទម៉ាត់ពោះទឹកមួយទៀតអូយបាទអីអើយបាទខ្លារៀមដូចជាសម្លឹងឃើញចំណុចខ្សោយរបស់កីឡាករហូឡង់ប៉ុន្តែកីឡាករហូឡង់នេះស៊ូណាពុកម៉ែបងប្អូនបាទគាត់ថាមិនចោះចាញ់ទេបាទខ្លារៀមទៅហើយបាទជង្គង់ឆ្វេងមួយពីវ៉ារីបបាទវាយគេទៀតកោមួយទៀតវាយគេទៀតកោមួយទៀតពីខ្លារៀមអូហូយបាទទៅឬយ៉ាងណាហូមួយមកបាទខ្លារៀមបាទខ្លារៀមសុទ្ធហើយអូហូយ 1 បាទលោកយ៉ាកដាលប្រឈប់បាត់ទៅហើយបាទចូលធ្ងន់ពេកបាទដូចខ្ញុំបានជម្រាបពុកម៉ែបងប្អូនហើយបាទរាល់ពេលដែលខំខ្លារៀមឡើងមកប្រកួតនៅសង្វៀនប៊ូស្រងគឺថាកម្រថាចប់ទឹកណាស់បាទបើមិនផ្ដួលគូប្រកួតទេក៏ទៅខ្លួនឯងដែរបាទកដាខ្លារៀមឡើងមកឆក់យកបាទបេះដូងរបស់ពុកម៉ែបងប្អូនអ្នកខេត្តតាកែវបានទៀតបាទនៅរាត្រីនេះ បាទឥឡូវយើងទៅចាប់អារម្មណ៍បាទរូបភាពយឺតយឺតបាទប្រិមិត្តបាទលឿនមែនទែនមកគូនេះឥឡូវទៅចាប់អារម្មណ៍រូបភាពយឺតយឺតនៅក្នុងទឹកទី1ណាបួងកកចាក់មកជង្គង់របស់វេរីបហើយមួយដៃកន្លែងនេះមួយដៃចង់ទៅហើយក៏ទៅទៀតកន្លែងនេះឆ្វេងមួយស្ដាំមួយអទៅមួយដៃទៀតស្ដាំមើលកន្លែងនេះអេឡង់ចេញមកចេញមកកន្លែងនេះអត់មានមើលលោកគ្រូបជាពីក្រោមទេសំខាន់គឺប្រយុទ្ធសិនម៉ាំងអូយមួយដៃដំទីងទៅមុខថ្មោលអឺគេថាដួលមកទំហឹងអើទៅទៅមើលរូបភាពយឺតយឺតចំណុចឆ្ងាញ់មួយទៀតណែម្ដាយកន្លែងនេះអត់អីទប់បានទប់បានកន្លែងនេះទប់បានបន្តទៀតឆ្វេងមួយស្ដាំមួយឆ្វេងមួយស្ដាំមួយឆ្វេងមួយស្ដាំមួយវៃលើវៃក្រោមបន្ថែមទៀតណែទៅដល់កន្លែងទៅដល់កន្លែងនេះឡើទាញមកអាមេវៃក្រោមខាងលើនេះទៅល្មម បាទឥឡូវលោកអាណាន់ក៏កំពុងសឡឹងមើលឃើញឃើញខំខ្លារៀមបាទបាទជួយផងអូប៉ះដៃគ្នាសិនមិនអីទេបន្ទាប់ពីប្រកួតហើយ បាទបាទសុំសំលេងហូយខំខ្លារៀមមួយមក អរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីអបអរសាទរនៅជ័យជំនះខ្លាចចំតុងចង្គមប្រាក់ប្រឡាឈាមខំខ្លារៀ